វ៉ៃសេឡង់បាទជាខ្សែប្រយុទ្ធដែលមានកម្ពស់ខ្ពស់បាទវ័យ28ឆ្នាំបាទ Chris Wood រកបានជ័យជំនះលើកដំបូងបាទសម្រាប់ Burnley នៅក្នុងក្របខ័ណ្ឌ Premier League រដូវកាល2020-2021នេះ Burnley បាទ7ប្រកួតដំបូងអត់ដែលឈ្នះទេបាទបានត្រឹមតែស្មើ2ដងគត់ហើយនឹងចាញ់ដល់15ដងដែលជាការចាប់ផ្ដើមរដូវកាលដ៏អន់បំផុតបាទនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹប Burnley នេះដែលស្មើទៅនឹងកំណត់ត្រាអន់បំផុតមុនបាទរបស់ក្លឹបគឺដូចគ្នាបាទ7ប្រកួតដំបូងគឺរកបានតែ2ពិន្ទុយ៉ាងណាក៏ដោយបាទនៅយប់ថ្ងៃច័ន្ទទី23ខែវិច្ឆិកាឆ្នាំ2020 Burnley ដែលបង្វឹកដោយលោក Stan Deitch បានបញ្ចប់ការរងចាំបាទដើម្បីទទួលជ័យជំនះជាលើកដំបូងបាទក្រោយមួយក្របបាទរបស់ Chris Wood នេះបានផ្ដល់បរាជ័យដល់ Crystal Palace ដែលជាក្រុមរឹងមាំមួយក៏ប៉ុន្តែកាលពីយប់មិញនេះ Crystal Palace ខ្សោយនៅតំបន់ប្រយុទ្ធដោយសារតែបាត់ Wilfred Zaha ដោយសារតែ Wilfred Zaha បាទឆ្លង COVID-19 ត្រូវធ្វើចាក់តល័យសាក់បាទបាត់បង់តួសំខាន់នៅតំបន់ប្រយុទ្ធក្របបាល់តែមួយក្របគត់របស់ Chris Wood នេះរកបាននៅក្នុងនាទីទី8នៃការប្រកួតតែម្ដងហើយក៏ជាក្របបាល់ទី1បាទនៅក្នុងការប្រកួតក្នុងទឹកដីសម្រាប់ Burnley នៅក្នុងក្របខ័ណ្ឌ Premier League រដូវកាលថ្មី2020-2021នេះហើយជ័យជំនះនេះផងដែរក៏បាននាំឲ្យ Burnley ឡើងផុតពីតំបន់កំហំបាទមកចូលតំបន់សវត្ថិភាពបន្តិចបាទគឺលេខរៀងទី17បាទមានតែ5ពិន្ទុទេបាទក្រោយស្មើ2ឆ្នាំមួយនេះនៅលើ Fulham ដែលជាក្រុមលេខ18ហ្នឹងចំនួនតែ1ពិន្ទុគត់បាទហើយសូមជម្រាបផងដែរថាសម្រាប់បាទការប្រកួតក្របខ័ណ្ឌ Premier League នេះបាទសៅទំតន់នៅនោះកាលពីយប់មិញហ្នឹងដែរខកខានឱកាសឡើងទៅលេខ3នៅក្នុងតារាងបាទដោយឥឡូវនេះពួកគេចូលលេខរៀងទី4បាទបន្ទាប់ពីបានប្រកួតបាទស្មើបាទជាមួយនឹង Wolverhampton Wanderers ហ្នឹង1ទៅ1បាទ Chelvercourt ជាអ្នករកបានក្របបាល់នាំមុខបាទនៅក្នុងនាទីទី58បាទ Chelvercourt បានចាក់ចេញពី Southampton ទៅរយៈពេល16ឆ្នាំបាទមុនពេលត្រឡប់មកចូលរួម Southampton វិញនៅក្នុងឆ្នាំនេះដើម្បីមានឱកាសលេងច្រើនជាងមុនបន្ទាប់ពីចាញ់ពី Arsenal ហើយទៅចូលរួមជាមួយនឹង Everton បាទហើយយ៉ាងណាក៏ដោយបាទកីឡាករ Pedro Neto បានរកក្របបាល់តាមស្មើបាទសម្រាប់ក្រុមម្ចាស់ផ្ទះ Wolverhampton Wanderers វិញហើយ Wolverhampton Wanderers នេះក៏ខ្លាំងក្នុងទឹកដីដែរកំពុងតែចូលលេខរៀងទី9នៅក្នុងតារាងបាទសម្រាប់ Southampton លេខ5បាទជាស្រេចនៅក្នុងក្របខ័ណ្ឌ Premier League បាទឥឡូវនេះចូលលេខរៀងទី5 Spurs លេខ1 Liverpool លេខ2មាន20ពិន្ទុដូចគ្នា9ប្រកួតបាទហើយ Chelsea មាន18ពិន្ទុពី9ប្រកួតស្មើទាំងនឹង Leicester លេខ4ហើយ Southampton នឹងមាន17ពិន្ទុចូលលេខរៀងទី5ហើយសម្រាប់ Everton លេខ6បាទមាន16ពិន្ទុបាទ